school to make up for what they have lost, what they will lose in the process. But we will never allow them to be. បរោះខ្លាំងហ្វីលីពីនប្រកាសចាញ់សង្គ្រាមនឹងចិនមុនសង្គ្រាមមកដល់អតីតរដ្ឋមន្ត្រីការបរទេសប្រទេសនេះហៅបារោះខ្លាំងឌូទូតេនេះថាបានលុបអដាមគតិជាតិអធិបតេយ្យជាតិទៅឲ្យប្រទេសចិនទៅហើយសន្ទរកថារបស់លោកដែលថ្លែងទៅកាន់សម័យប្រជុំសភារបស់ប្រទេសនេះប្រធានាធិបតីហ្វីលីពីនរ៉ូទ្រីកូឌូទូតេបានថ្លែងថាប្រទេសហ្វីលីពីនមិនទាន់បិទទ្វារដើម្បីដោះស្រាយទំនាស់ព្រំដែនទឹកជាមួយនឹងប្រទេសចិននោះទីលោកទ្រីកូឌូទូតេបានបញ្ជាក់ដូចនេះតាមរយៈការបញ្ចាំងរូបភាពរបស់លោកតាមកញ្ចក់ទូរទស្សន៍ហើយធ្លាប់ថ្លែងទៅកាន់សម័យប្រជុំសភារយៈពេល3ម៉ោងសេចក្តីថ្លែងការណ៍របស់លោកឌូទូតេដែលត្រូវបានមើលឃើញថាបរិសខាងនេះបានព្យាយាមការពារជំហររបស់ខ្លួនដែលត្រូវបានរិះគន់ថាទូទុនតរុកចិនមិនហ៊ានអនុវត្តសាក្រមរបស់មជ្ឈត្តការអន្តរជាតិឆ្នាំ2016ដែលផ្ដល់សិទ្ធិឲ្យប្រទេសហ្វីលីពីនចូលកាន់កាប់តំបន់សមុទ្រហ្វីលីពីនភាគខាងលិចដែលប្រទេសចិនបានធ្វើផែនទីខ្សែបន្ទាត់9ឆ្នោតហើយបំពេញយកនោះសន្ទរកថារបស់លោកឌូទូតេបានប្រាប់ទៅសមាជិកសភារបស់លោកថាលោកមិនមែនថាលោកមិនចង់ការពារដែនអធិបតេយ្យរបស់ហ្វីលីពីននោះទេប៉ុន្តែលោកថាគ្រោះថ្នាក់ណាស់បើសង្គ្រាមជាមួយចិនផ្ទុះឡើងនោះលោកបានបង្ហាញអារម្មណ៍ថាលោកយល់ណាស់អំពីសិទ្ធិនិងឆន្ទៈរបស់ប្រជាជនហ្វីលីពីនប៉ុន្តែលោកចោទសួរថាតើអ្នកចង់ធ្វើសង្គ្រាមជាមួយនឹងប្រទេសមហាអំណាចមួយនេះមែនឬទេចាប់តាំងពីចូលកាន់តំណែងរយៈពេល5ឆ្នាំមកនេះហើយនៅសល់តែ1ឆ្នាំទៀតបរិសខាងនេះនឹងផុតអាណត្តិជាប្រធានាធិបតីទៅហើយនេះបរិសនេះរងការរិះគន់ជាខ្លាំងនៅក្នុងផ្ទៃប្រទេសរបស់ខ្លួនដែលធ្វើឲ្យសាលក្រមមជ្ឈត្តការអន្តរជាតិឆ្នាំ2016រលាយដោយសារតែអំណាចរបស់បរិសនេះហើយចាត់ទុកថាសាលក្រមមជ្ឈត្តការនោះគឺមានតម្លៃស្មើនឹងក្រដាសអនាម័យប៉ុណ្ណោះលោកដូចតេបានថ្លែងបញ្ជាក់ទៀតថាលោកធ្លាប់បានលើកយកសារក្រមរបស់មជ្ឈត្តការអន្តរជាតិនេះម្ដងហើយទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិកាលពីឆ្នាំទៅមិញនេះប៉ុន្តែលោកថាចិនមិនបានភ្ញាក់អារម្មណ៍ឬក៏អើពើនឹងភ័យខ្លាចចំពោះសារក្រមនេះទេលោកដូចតេបានចោទជាសំណួរថាតើអស់លោកចង់បានអ្វីទៀតអស់លោកចង់បានអ្វីទៀតនៅពេលនេះអ្វីដែលយើងមានត្រឹមតែឯកសារប៉ុណ្ណោះតែយើងគ្មានអំណាចមានកម្លាំងណាជួយអន្តរាគមដើម្បីអនុវត្តសាក្រមមជ្ឈត្តការអន្តរជាតិនោះទីសន្ទរកថារបស់បរិសខាងនេះវិលចុះវិលឡើងនៅតែបញ្ជាក់ថាហ្វីលីពីនមិនបានបិទទ្វារដើម្បីរកដំណោះស្រាយជាមួយចិននោះទីនៅទីបំផុតបរិសខាងរូបនេះនៅតែបញ្ជាក់ថាកំធ្វើសង្គ្រាមជាមួយចិនព្រោះចិនជាមហាអំណាចយោធាហើយនៅពេលនេះហើយថាបើហ្វីលីពីនប្រថុយធ្វើសង្គ្រាមជាមួយចិននោះគឺស្លាប់យ៉ាងរង្គាលទោះបែបនេះក្តីបរិសខាងនេះនៅតែអះអាងថាលោកបានកាន់អំណាចគឺបានធ្វើឲ្យនយោបាយការបរទេសរបស់ហ្វីលីពីនឯករាជ្យគឺមិនធ្វើឲ្យក្រមស្រមោលរបស់មហាអំណាចណាមួយនោះទីនៅពេលដែលលោកចូលកាន់អំណាចភ្លាមនៅពាក់កណ្ដាលឆ្នាំ2016បរិសខាងនេះបានព្រមព្រៀងចរចាជាមួយនឹងទីក្រុងប៉េកាំងដោយទ្វេភាគីជាមួយនឹងការទទួលបានការវិនិយោគទុននិងប្រាក់កម្ចីរាប់ពាន់ដុល្លារពីទីក្រុងប៉េកាំងប៉ុន្តែលោករងការរិះគន់ធ្ងន់ធ្ងរពីសំណាក់មជ្ឈដ្ឋានមួយចំនួននិងអ្នកជាតិនិយមនៅក្នុងដែនដីហ្វីលីពីនដែលចាត់ទុកបរិសនេះថាជាមេរឹកនាំអង្គអាចក្លាហានធ្វើយុទ្ធនាការក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនសម្រាប់ប្រជាជនខ្លួនឯងយ៉ាងរង្គាលប៉ុន្តែចុះញោមនឹងប្រទេសឈ្លានពានទៅវិញនៅពេលដែលលោកឌូទូតេកំពុងថ្លែងសន្ទរកថាបែបនេះគឺអតីតប្រធានតុលាការកំពូលអង់តូញ៉ូកាពីយ៉ូដែលបានជួយរដ្ឋាភិបាលរបស់អតីតប្រធានាធិបតីណយណយអាគីណូឈ្នះក្តីនៅឯតុលាការមជ្ឈត្តការអន្តរជាតិនៅទីក្រុងឡាអេនោះលោកសម្ដែងការហ៊ូសចិត្តដោយបានថ្លែងទៅប្រាប់លោកឌូទូតេវិញថាលោកមានឱកាសទៀតដើម្បីប្រតិកម្មសហគមន៍អន្តរជាតិឲ្យគាំទ្រសាលដីការរបស់មជ្ឈត្តការអន្តរជាតិនេះដែលលោកថាមិនទាន់ហួសពេលនោះទេមួយឆ្នាំទៀតរបស់លោក
សន្តរកថារបស់បារក់ខ្លាំងលោកនេះដែលអ្នកសង្កេតការមើលឃើញថាជាការចោះចាញ់មុនសង្គ្រាមមកដល់ជាមួយនឹងប្រទេសចិននេះត្រូវបានមជ្ឈដ្ឋានបញ្ញវន្តរបស់ប្រទេសនេះរួមទាំងអតីតរដ្ឋមន្ត្រីការបរទេសផងដែរគឺលោកអាបឺតដេលរូសារីយ៉ូបានហៅឌូទេថាបានលោកអាដាមគតិជាតិលោកអធិបតីជាតិនិងដែនដីរបស់ហ្វីលីពីនដាក់ទៅឲ្យប្រទេសចិនទៅហើយជាពិសេសទៅឲ្យប្រធានាធិបតីស៊ីជីងភីងសេចក្តីថ្លែងការណ៍របស់អតីតរដ្ឋមន្ត្រីការបរទេសរូបនេះទីបំផុតបានជំរុញឲ្យប្រធានាធិបតីរ៉ូទ្រីងកូឌូទេតេយកសាលក្រមឆ្នាំ2016របស់តុលាការមជ្ឈត្តការអន្តរជាតិនោះទៅសាកល្បងដើម្បីប្រាប់ទៅពិភពលោកជាថ្មីម្ដងទៀតថាចិនបានបំពានដែនទឹករបស់ប្រទេសហ្វីលីពីនយ៉ាងកម្រលហើយលោកដែលរ៉ូសារីយ៉ូបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ទៀតថាលោកឌូទេតេមានឱកាសចុងក្រោយរបស់លោកមួយឆ្នាំទៀតដោយលោកត្រូវទៅធ្វើដំណើរទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិហើយធ្វើការអំពាវនាវទៅកាន់សហគមន៍អន្តរជាតិនៅពេលនោះឲ្យជួយគ្រប់គ្រងសាលក្រមនៃមជ្ឈត្តការអន្តរជាតិជាពិសេសគឺគ្រប់គ្រងហ្វីលីពីនក្នុងចំនួនដែនសមុទ្រចិនខាងត្បូងជាមួយនឹងប្រទេសចិនលោកបានទទូចថាបើលោកឌូទូតេធ្វើដូចនេះបានគឺលោកឌូទូតេច្បាស់ណាស់ស្រឡាញ់ប្រទេសជាតិរបស់ខ្លួនជាជាងស្រឡាញ់លោកស៊ីជីភីងមហាសន្និបាតអង្គការសហប្រជាជាតិនឹងចាប់ផ្ដើមពីថ្ងៃទី14កញ្ញាដល់ថ្ងៃទី21កញ្ញានៃឆ្នាំនេះនៅទីក្រុងញូវយ៉កមហាសន្និបាតនេះគឺត្រូវបានរាប់ថាជាកិច្ចប្រជុំកម្រិតខ្ពស់បំផុតរបស់ពិភពលោកអតីតរដ្ឋមន្ត្រីការបរទេសរូបនេះបានរំលឹកទៅលោកឌូទូតេថាសមុទ្រចិនខាងត្បូងបើយោងទៅតាមច្បាប់សមុទ្រអន្តរជាតិ UN Clause នោះគឺដែនដីហ្វីលីពីនមានទំហំទូលំទូលាយនៅតំបន់នោះគឺគ្មានប្រទេសចិនមកលោកឡំហើយអះអាងថាមានខ្សែទឹកត្រួតស៊ីគ្នាជាមួយនឹងហ្វីលីពីនគឺគ្មានទេអតីតរដ្ឋមន្ត្រីការបរទេសរូបនេះបានបញ្ជាក់ទៀតថានៅពេលដែលហ្វីលីពីនបាត់ដែនទឹករបស់ខ្លួននៅសមុទ្រហ្វីលីពីនភាគខាងលិចដ៏ធំនោះគឺបាត់បង់អត្ថប្រយោជន៍របស់ជាតិធំណាស់លោកបានហៅលោកឌូទេតេដែលថ្លែងសន្ទរកថាកាលពីថ្ងៃច័ន្ទក្នុងសប្តាហ៍នេះថាពិតណាស់ជាចរិតនៃការលោកអដាមគតិជាតិនឹងធ្វើសមាហរណកម្មដែនដីទៅប្រទេសចិនហើយថាប្រជាជនហ្វីលីពីនត្រូវកត់សម្គាល់អដងគតិរបស់បរិះនេះឡើងវិញប្រទេសចិនត្រូវបានរាយការណ៍មកថាបានបញ្ជូននាវាល្បាតនាវាចម្បាំងរាប់រយគ្រឿងចូលមកសមុទ្រចិនខាងត្បូងប៉ុន្តែចំខ្សែទឹកនៃតំបន់សេដ្ឋកិច្ចពិសេសរបស់ប្រទេសហ្វីលីពីនហើយពេលនោះរដ្ឋាភិបាលរបស់លោកឌូទេតេបានដាក់លិខិតតវ៉ាការទូតចំនួន2ទៅ3លើកប៉ុន្តែมันបានឆ្លើយតបជាវិជ្ជមានណាមួយពីប្រទេសចិននោះទីមិនតែប៉ុណ្ណោះទីក្រុងប៉េកាំងបានចំអកឲ្យទីក្រុងម៉ានីលទៀតផងថាការដឹកនាវាចិនចូលមកដល់ខ្សែទឹកនេះគឺមិនមែនមកដោយចេតនានោះទេដោយសារតែរលកទឹកវាយទប់នេសាទរបស់ខ្លួនគេតែប៉ុណ្ណោះរដ្ឋមន្ត្រីការបរទេសហ្វីលីពីនបច្ចុប្បន្ននេះលោកឡុកស៊ីនបានទទូចទៀតថាចិននិយាយគ្មានការទទួលខុសត្រូវទីហើយថាការថ្លែងបែបនេះគឺជាការប្រមាថអធិបតេយ្យភាពរបស់ប្រទេសហ្វីលីពីនតែប៉ុណ្ណោះគឺมันអាចទទួលយកបាននោះទីលោកបានចោទចិនថាជាមិត្តជិតផ្ទះមែនប៉ុន្តែក៏ជាចោទជិតផ្ទះដែរក្នុងស្ថានភាពដែលតានតឹងនេះរដ្ឋមន្ត្រីការពារជាតិនិងរដ្ឋមន្ត្រីការបរទេសហ្វីលីពីនក្នុងអំណាចរបស់លោកឌូទេតេបានរត់ស្វាស្វែងទៅរកសហរដ្ឋអាមេរិកដោយរំលឹកអាមេរិកឲ្យជួយហ្វីលីពីនក្នុងកិច្ចព្រមព្រៀងយោធាជាមួយគ្នាដែលធ្វើយ៉ាងណាជួយហ្វីលីពីនប្រសិនបើសង្គ្រាមសមុទ្រចិនខាងត្បូងកើតឡើងដោយសារតែហ្វីលីពីនជាមួយនឹងចិនផ្ទុះឡើងនោះសហរដ្ឋអាមេរិកឥឡូវនេះបានយកនាវាចម្បាំងរហូតដល់នាវាផ្ទុកយន្តហោះទៀតផងបណ្ដែតខ្លួននៅសមុទ្រហ្វីលីពីនទៅហើយដោយរងចាំការអន្តរាគមន៍ផ្នែកយោធារបស់អាមេរិកតែប៉ុណ្ណោះក្រសួងការបរទេសអាមេរិកក៏ដូចជាមន្ទីរបញ្ចកោណតែងតែប្រមានចិនកុំឲ្យប៉ះសម្ព័ន្ធភាពហ្វីលីពីនឲ្យសោះហើយថារាល់ការចូលដែនទឹកហ្វីលីពីនត្រូវតែប្រញាប់ដកចេញវិញកុំឲ្យមានចំនួនប្រដាប់អាវុធកើតឡើងទាន់ប៉ុន្តែមកដល់ពេលនេះពុំទាន់មានសេចក្តីរីកាជាក់លាក់ណាប្រកាសថាវិវាចម្បាំងរបស់ចិនដែលនៅមានចំនួន10គ្រឿងទៀតនោះចាក់ចេញពីដែនទឹករបស់ហ្វីលីពីននៅឡើយនោះទីគេពុំដឹងថាសង្គ្រាម
អាចកើតឡើងនៅដែនសមុទ្រចិនខាងត្បូងរវាងហ្វីលីពីននិងចិនហើយរវាងសហរដ្ឋអាមេរិកនិងចិនកើតឡើងនៅពីណានោះទីប៉ុន្តែនាវាចម្បាំងរបស់អាមេរិកនាវាចម្បាំងរបស់ហ្វីលីពីនជាច្រើនគ្រឿងកំពុងតែបណ្តែតខ្លួននៅប្រឈមមុខជាមួយនឹងនាវាចម្បាំងរបស់ចិនទៅហើយនៅទីនោះគឺវារងចាំតែពេលវេលានៃការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធតែប៉ុណ្ណោះសហរដ្ឋអាមេរិកជាមហាអំណាចនៅក្រៅតំបន់ប៉ុន្តែបានអាងថាទោះបីជាហ្វីលីពីនមិនស្វែងរកអន្តរាគមន៍ពីខ្លួនដែរតែទីក្រុងវ៉ាស៊ីនតោនមានកាតព្វកិច្ចក្នុងការការពារលំហសមុទ្រអន្តរជាតិព្រោះវាជាផ្លូវនាវាចរអន្តរជាតិដែលសហរដ្ឋអាមេរិកនិងប្រទេសណាទាំងអស់ក៏ត្រូវមានសិទ្ធិដើម្បីប្រើប្រាស់តំបន់នោះផងដែរចិនបានប្រកាសថាផ្ទៃដីនៅសមុទ្រចិនខាងត្បូងដែលលាតសន្ធឹង3លានគីឡូម៉ែត្រក្រឡានោះគឺយ៉ាងខោចណាស់ប្រទេសចិនមានកម្មសិទ្ធិ 90% ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info